ចាសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាគណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថានៅចាំគាត់ទេក្រោយឃើញសមត្ថកិច្ចម្នាក់នេះត្រូវអ្នកដឹកជញ្ជូនបើកម៉ូតូបុកអាណិតខ្លោចចិត្តពេកចាយដាណាប្រកាសជូនថវិកាចំនួនច្រើនណាស់ចានៅមុននេះបន្តិចនាថ្ងៃទី2ខែឧសភាឆ្នាំ2021លោកស្រីត្រីដាណាបានបង្ហោះសារមួយសម្ដែងក្តីអាណិតយ៉ាងខ្លាំងចំពោះសមត្ថកិច្ចម្នាក់ត្រូវអ្នកដឹកជញ្ជូនបើកម៉ូតូបុកដោយក្តីអាណិតខ្លោចចិត្តពេកចាយដាណាសម្រេចជូនថវិកាយ៉ាងច្រើនជូនសមត្ថកិច្ចម្នាក់នេះហើយលោកស្រីបានភ្ជាប់សារខ្លីមួយថាអាណិតលើសពីអាណិតថ្ងៃមុនខ្ញុំឃើញគេផ្សាយពីគាត់កំពុងហូបបាយថ្ងៃម៉ោង7:02មកឡើងខ្លោចអស់ខ្ញុំបង្ហាញប្តីមើលស្រាប់តែល្ងាចមិញឃើញអ្នកដឹកជញ្ជូនបើកម៉ូតូបុកគាត់មើលផ្លាកឈ្មោះទៅឈ្មោះគាត់នឹងពន្លឺនាងខ្ញុំមានតែការលើកទឹកចិត្តជួយថវិកា$500ដើម្បីព្យាបាលរបួសមើលថែខ្លួនឲ្យឆាប់ជាសះស្បើយឡើងវិញបងប្អូនបើកបរមេត្តាយោគយល់អធ្យាស្រ័យជៀសវាងបង្កគ្រោះថ្នាក់ឃើញសមត្ថកិច្ចក្រុមគ្រូពេទ្យនិងអាជ្ញាធរគាត់ហត់ណាស់ហើយយើងត្រូវចូលរួមទាំងអស់គ្នាដើម្បីកាត់ផ្តាច់ការឆ្លងនាំភាពស្រស់បំព្រងមកឲ្យទឹកដីយើងវិញអនុវត្តទាំងអស់គ្នា3កុំ3ការពារក្រោយឃើញបែបនេះមហាជនជាច្រើនសម្ដែងក្តីពេញចិត្តយ៉ាងខ្លាំងចំពោះទឹកចិត្តលោកស្រីហើយមានអ្នកខ្លះទៀតបានចូលខមមិនថាអាណិតណាស់លោកពូទឹកចិត្តស្មោះសររកអ្វីផ្ទឹមគ្មានគាត់ឈ្មោះសុនពន្លឺកងកម្លាំងអន្តរាគមន៍ពិសេសនៃអធិការដ្ឋាននគរបាលខណ្ឌមានជ័យស្រឡាញ់ទឹកចិត្តបងស្រីណាស់ចាហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា